ើក្នុងរយៈពេល1ម៉ោងអ្នកផ្លេចប្រមាណភាគរយនៃអ្វីដែលអ្នកបានរៀននៅក្នុងឆ្នាំ1885លោក Herman Ebbinghaus បានពិសោធន៍ឃើញថានៅក្នុងរយៈពេលត្រឹមតែ1ម៉ោងយើងផ្លេចជាង 50% នៃអ្វីដែលយើងបានរៀនហើយក្នុងរយៈពេល1ខែយើងនឹងផ្លេចប្រហែលជា 90% នៃមេរៀនទាំងនោះគូក្បាលរបស់យើងនឹងទាត់ចោលមេរៀនណាដែលយើងមិនបានគិតរំលឹកពីវាតើយើងត្រូវធ្វើដូចម្ដេចដើម្បីពង្រឹងសមត្ថភាពនៃការចងចាំរបស់យើងក៏ដូចជាអនុវត្តការរំលឹកដើម្បីបង្កើនសមត្ថភាពឲ្យយើងអាចចងចាំព័ត៌មានទាំងនោះបានយូរជាងមុនឧទាហរណ៍ថាយើងចង់រៀនពីមេរៀននៃការចងចាំខ្សែបន្ទាត់ឈរនេះគឺតំណាងឲ្យលទ្ធភាពនៃការចងចាំរបស់យើងពី00រហូតដល់100ហើយការរៀនអ្វីមួយអ្វីដែលយើងចាប់បានដំបូងយើងហៅវាថាការចងចាំដំបូងដែលការចងចាំដំបូងនឹងធ្លាក់ចុះទៅតាមពេលវេលាបង្កើតបានទៅជាខ្សែកោនៃការចងចាំវិធីសាស្ត្រមួយដើម្បីបង្កើនសមត្ថភាពរៀនរបស់យើងគឺយើងត្រូវបង្កើនលទ្ធភាពនៃការចងចាំដំបូងរបស់យើងក្នុងការបង្កើនលទ្ធភាពនៃការចងចាំដំបូងនេះយើងត្រូវយល់ដឹងអំពីទំពក់ចងចាំយើងត្រូវយល់ដឹងអំពីអង្គចងចាំរយៈពេលខ្លីរបស់យើងហើយនិងអង្គចងចាំរយៈពេលវែងតើវាទំពក់គ្នាយ៉ាងដូចម្ដេចទំពក់ក្នុងការចងចាំមាន7វាអាចជាការចងចាំដោយរូបភាពការចងចាំដោយដំណក់ជាប់ដោយសាច់រឿងដោយ logic និងតកៈដោយការបំបែកនិងចាត់ជាក្រុមដោយអសកម្មនិងបង្កើតប្រយោគឬក៏យើងអាចប្រើទំលែងស្រដៀងដើម្បីបង្កើតជាទំពក់ចងចាំទំពក់ចងចាំទាំង7នេះគឺខ្ញុំនឹងផ្ដល់ជូនដល់អ្នកទាំងអស់គ្នាដោយឥតគិតថ្លៃនៅក្នុង app សិក្សារបស់យើង Feynman Cambodia ដើម្បីឲ្យអ្នកទាំងអស់គ្នាអាចបង្កើនសមត្ថភាពរៀនដោយការពង្រឹងពង្រីកលទ្ធភាពនៃអង្គចងចាំដំបូងរបស់អ្នកទាំងអស់គ្នាឧទាហរណ៍ថាយើងរៀនអំពីលោក Herman Ebbinghaus នេះគឺជាអ្វីដែលអ្នកទាំងអស់គ្នាបានឮអ្នកទាំងអស់គ្នាបានអាន Herman Ebbinghaus ហើយអ្នកទាំងអស់គ្នាអាចទន្ទេញតាមនៃពាក្យនេះបាទប៉ុន្តែពាក្យហ្នឹងគឺឈ្មោះរបស់លោក Herman Ebbinghaus ហ្នឹងគឺអត់ទាន់មានន័យសម្រាប់អ្នកទាំងអស់គ្នាទេអញ្ចឹងអាការអត់ទាន់មានន័យសម្រាប់អ្នកទាំងអស់គ្នាមានន័យថាលទ្ធភាពនៃអង្គចងចាំដំបូងរបស់យើងគឺមានន័យទាបឥឡូវយើងមកថា 20% Herman Ebbinghaus គឺយើងមកស្ដាប់ឮយើងមិនអានយើងមិនទន្ទេញពីបិមាត់ប៉ុន្តែយើងថា 20% ដែលចូលក្នុងអង្គចងចាំរបស់យើងឥឡូវបន្ទាប់ពីអ្នកទាំងអស់គ្នាអាចគិតដល់សំឡេងស្រដៀងណាដើម្បីធ្វើឲ្យពាក្យដែលអត់មានន័យហ្នឹងទៅជាមានន័យសម្រាប់អ្នកទាំងអស់គ្នាឧទាហរណ៍ថាយើងនឹកឃើញទៅដល់សំឡេងស្រដៀងថាហើមកអែបបង្ហៅហើមកអែបបង្ហៅដើម្បីឲ្យយើងមានន័យពេលយើងនិយាយហើមកអែបបង្ហៅយើងមានន័យអូមានន័យហើមកអែបបង្ហៅដល់ពេលពាក្យដែលមានន័យហ្នឹងធ្វើឲ្យយើងនឹកឃើញទៅដល់ពាក្យជាភាសាអង់គ្លេសថា Herman Ebbinghaus អូខេហ្នឹងការអត្ថន័យវាជួយឲ្យខួរក្បាលរបស់យើងហ្នឹងគិតពីវាហើយមានអត្ថន័យពេលដែលមានអត្ថន័យគូក្បាលរបស់យើងចាប់បានច្រើនជាងមុនបន្តិចទៀតអញ្ចឹងយើងថា 20% ទៅចុះបាទឥឡូវបន្ថែមពីលើនឹង 20 ទៀតដើម្បីលទ្ធភាពរបស់យើងកាន់តែខ្ពស់ជាងមុនឥឡូវយើងប្រើទំពក់ចងក្នុងលេខចិត្តស្តៀងឥឡូវយើងប្រើទំពក់ចងជាលក្ខណៈរូបភាពអញ្ចឹងយើងសម័យគិតណាយើងសម័យគិតបាទយើងអាចសម័យចេញមិនក៏បានណាយើងអាចសម័យគិតដល់លោក Herman Ebbinghaus ហ្នឹងគាត់បានហៅមកអែបឹងហៅខួរក្បាលហៅខួរក្បាលថាអ្នកឯងម្លេះមើលខ្ញុំចង់ពិសោធន៍មើលតើអ្នកឯងនឹងផ្លិចប្រមាណភាគរយក្នុងរយៈពេល1ម៉ោងអញ្ចឹងគាត់ហើមកអែបឹងហៅគូបាអង្គចងចាំហ្នឹងដើម្បីធ្វើពិសោធន៍អញ្ចឹងនៅពេលដែលយើងបង្កើតរូបភាពយើងប្រើទៅពួកចងជារូបភាពវានឹងមានប្រសិទ្ធភាពមកឲ្យយើងកាន់តែខ្ពស់ជាងមុនទៀតបាទរូបភាពហ្នឹងមិនមែនរូបភាពធម្មតារូបភាពតែមាននៃប្រព័ន្ធតែយើងហើយរូបភាពដែលយើងអាចបង្កើតជាសាច់រឿងឲ្យយើងឃើញទស្សនភាពហ្នឹងឲ្យយើងងាយស្រួលក្នុងការបិទភ្នែកសម័យរូបភាពគឺអ្នកទាំងអស់គ្នាអាចបិទភ្នែកសម័យឃើញបានសម័យឃើញលោកហឺមិនហោះមកអែបបងហៅគូក្បាលបានណាហៅមកអែបបងហៅអញ្ចឹងយើងអាចសម័យចេញរូបភាពបានដោយយើងមិនបាច់លឺសំឡេងដល់ខ្ញុំមិនបាច់ចាំនិយាយឈ្មោះហ្នឹងឲ្យអ្នកទាំងអស់គ្នាអាចសម័យចេញរូបភាពបានអញ្ចឹងរូបភាពវាខ្លាំងជាងសំឡេងស្ដៀងមិញអញ្ចឹងយើងឲ្យបន្ទុករូបភាពដែលបង្កើតជាសាច់រឿងថា40ចំណុចពេលអ្នកទាំងអស់គ្នាប្រើទៅពួកចង3-4មិញហ្នឹងគឺបានបង្កើនលទ្ធភាពនៃអង្គចងចាំដំបងរបស់យើងពី20មក80នឹងយើងបង្កើន4ដងអានេះគាត់ជាឧទាហរណ៍នៅទូលេខជាក់ស្ដែងគឺអ្នកនរអង្គនេះនឹងចាំបានច្រើនជាងមុនប៉ុន្តែទោះបីជាលទ្ធភាពនៃអង្គចងចាំដំបងរបស់យើងវាខ្ពស់ប៉ុណ្ណាក៏ដោយវានឹងធ្លាក់មកវិញ
បាទទៅតាមពេលវេលាវានឹងផ្លិចមកវិញពីព្រោះអង្គចងចាំរបស់យើងវាមាននិន្នាការនៅក្នុងការផ្លិចមកវិញអញ្ចឹងធ្វើម៉េចដើម្បីឲ្យផ្លិចកើតគឺយើងត្រូវរំលឹកពីវាយើងត្រូវរំលឹកពីវាហើយធ្វើម៉េចដើម្បីរំលឹកពីវាកើតគឺអ្នកនរគ្នាអាចរំលឹកវាជាភ្លាមភ្លាមបន្ទាប់មកមួយថ្ងៃបន្ទាប់យើងរំលឹកទៀតតទៅមកមួយទឹកយើងរំលឹកវាម្ដងទៀតតមកយើងរំលឹកវាតាមការស្ដាប់តាមការអនុវត្តផ្សេងផ្សេងចឹងមកបាទខ្ញុំនឹងលើកឧទាហរណ៍ជាក់ស្ដែងនៅក្នុងការរំលឹកមេរៀន grammar induce របស់យើងបាទយើងបានបញ្ចូលវិធីសាស្ត្រក្នុងការរំលឹក grammar induce ទៅក្នុងវគ្គសិក្សារបស់យើងដើម្បីសិស្សគាត់រៀនទទួលបានលទ្ធផលអញ្ចឹងនៅពេលដែលសិស្សគាត់រៀនមេរៀនវីដេអូរបស់យើងគាត់រៀនវីដេអូនោះខ្ញុំធ្វើយ៉ាងណាដើម្បីឲ្យសិស្សនោះគាត់មើលវីដេអូនោះហើយគាត់ចេះអាពាក្យចេះប្រយោគដែលមាននៅក្នុងអត្ថបទនៅក្នុងមេរៀនធ្វើយ៉ាងណាដើម្បីគាត់មើលវីដេអូហើយគឺគាត់អាចយកអត្ថបទនោះយកមកអានរំលឹកវិញភ្លាមភ្លាមខ្ញុំចង់ឲ្យគាត់រំលឹកភ្លាមភ្លាមក្រោយការមើលវីដេអូគឺយកអត្ថបទមកអានរំលឹកភ្លាមភ្លាមតែម្ដងអញ្ចឹងយើងអាចរំលឹកភ្លាមភ្លាមហើយនៅក្នុងអត្ថបទនោះគឺខ្ញុំដាក់អត្ថសម្លេងដើម្បីគាត់ស្ដាប់ទៀតគាត់រំលឹកដល់ការអានផងគាត់រំលឹកការស្ដាប់អត្ថសម្លេងប្រយោគទីហោសំខាន់ខាងនោះផងដល់ពេលថ្ងៃបន្ទាប់ថ្ងៃបន្ទាប់អមីអ៊ីនដរ៉ែក្នុង unit 1ដរ៉ែហ្នឹងមកដល់ unit 1ចឹងណាក្នុង unit 1ដរ៉ែហ្នឹងគឺគាត់នឹងមើលវីដេអូពីការធ្វើលំហាត់ចឹងគាត់មើលការធ្វើលំហាត់ហើយខ្ញុំអនុវត្តដរ៉ែខ្ញុំបញ្ចូលគុភៈគុភយយកពីក្បួនខ្នាតការធ្វើហ្នឹងដើម្បីគាត់អាចយកលំហាត់ហ្នឹងមកធ្វើខ្លួនឯងកើតអញ្ចឹងគាត់ក្រោយគាត់មើលវីដេអូរបស់យើងមើលការផ្នែករបស់គាត់វីដេអូរបស់យើងហើយគាត់ធ្វើលំហាត់គឺគាត់រំលឹកដល់ការអនុវត្តគាត់រំលឹកដល់ការអនុវត្តគាត់រំលឹកដល់ការគិតអញ្ចឹងគាត់រំលឹកនៅថ្ងៃទី2ហ្នឹងគឺគាត់រំលឹកមួយសារទៀតប៉ុន្តែរំលឹកបែបផ្សេងរំលឹកទៅការអនុវត្តអញ្ចឹងថ្ងៃទី1រំលឹកភ្លាមភ្លាមទៅការអានទៅការស្ដាប់ថ្ងៃទី2រំលឹកទៅការមើលការអនុវត្តលំហាត់អញ្ចឹង2ថ្ងៃហ្នឹងគឺប្រសិទ្ធភាពវានឹងមិនឲ្យវាធ្លាក់មកក្រោម 50% ទេធ្វើមិនឲ្យសិស្សរៀនហើយហ្នឹងវាធ្លាក់អញ្ចឹង 10% ទេបាទនៃអ្វីដែលគាត់នៃលទ្ធភាពនៃការចងចាំដំបូងរបស់គាត់ហ្នឹងឲ្យធ្លាក់ដល់ 10% ទៅ 20% យ៉ាងច្រើនប៉ុន្តែទោះបីយ៉ាងណាក៏ដោយក៏យើងត្រូវរំលឹកបាទនៅក្នុងរយៈពេល7ថ្ងៃទៅ10ថ្ងៃក្រោយហ្នឹងគឺយើងមានការប្រឡងឆ្លងជំពូកដើម្បីឲ្យគាត់ហ្នឹងអាចរំលឹកមេរៀនទាំងអស់ហ្នឹងនៅក្នុងរយៈពេល7ថ្ងៃទៅ10ថ្ងៃបន្ទាប់ព្រោះយើងរំលឹកភ្លាមភ្លាមរំលឹកថ្ងៃបន្ទាប់ហើយរំលឹករយៈក្នុងរយៈពេល7ថ្ងៃក្នុងការធ្វើលំហាត់ប្រឡងអញ្ចឹងពេលដែលគាត់7ថ្ងៃឬក៏10ថ្ងៃហ្នឹងគាត់បានរំលឹកទៅការអនុវត្តការប្រឡងហើយខ្ញុំខ្លាចគាត់អត់តន់មានប្រសិទ្ធភាពនឹងអត់ចង់គាត់ធ្លាក់ផងពីព្រោះពេលយើងខំប្រឹងចំណាយពេលរៀនហើយយើងអត់ចង់ឲ្យវាធ្លាក់លទ្ធភាពនៃលទ្ធភាពនៃការចងចាំដំបូងនេះអញ្ចឹងយើងធ្វើម៉េចដើម្បីកុំឲ្យគាត់ធ្លាក់អានឹងកើតគឺយើងបានបង្កើតនៅអត្តសម្លេងសម្រាប់ឲ្យសិស្សនឹងស្ដាប់ជាប្រចាំនៅមេរៀនឯគាត់រៀនហើយនឹងបាទពេលណាគាត់ទៅនេះគាត់ស្ដាប់5ទី10ទីនៅវីដេអូសំខាន់សំខាន់ដែលបញ្ជាក់ពី4ឆ្នាំវិជ្ជាករឬគាត់បានរៀនហើយនឹងគាត់ស្ដាប់ជាប្រចាំយាការស្ដាប់ជាប្រចាំគឺរំលឹកខត់ម្ដងទៅនឹងការស្ដាប់ជាប្រចាំនឹងនៅក្នុងចម្ពោះនីមួយៗនៃមេរៀនរបស់គាត់អញ្ចឹងគាត់រំលឹកថាយើងអត់មានសល់ចន្លោះខ្លះណាគាត់រំលឹកទេដើម្បីកុំឲ្យទៅធ្លាក់ហាប្រសិទ្ធភាពនៃការរៀនរបស់គាត់ហើយឥឡូវនេះគឺយើងមានបបែកទៀតបាទគឺចំណាយពេលត្រឹមតែ4 5នាទីដើម្បីធ្វើ quiz ប្រចាំថ្ងៃនៅក្នុងក្រុម Telegram របស់យើងអញ្ចឹងអ្នកនរគ្នាពេលដែលរៀនវគ្គ grammar induce ជាមួយយើងនឹងគឺអនុវត្តវិធីសាស្ត្រក្នុងការរំលឹកនឹងស្ទើរតែគ្រប់ទម្រង់បាទគ្រប់ទម្រង់ទាំងការអានទាំងការស្ដាប់ទាំងការអនុវត្តលំហាត់ទាំងការអនុវត្តលំហាត់ក្នុង quiz ទាំងការអនុវត្តលំហាត់ក្នុងការប្រឡងអញ្ចឹងវគ្គសិក្សារបស់យើង grammar induce គឺការអនុវត្តជាក់ស្ដែងទៅលើវិធីសាស្ត្រនៃការរំលឹកដែលមានប្រសិទ្ធភាពទៅលើសភៅវិជ្ជា grammar induce ដែលលក់ដាច់បំផុតនៅលើគ្រប់លោកលក់ដល់ទៅ100លានក្បាលហើយដូច្នេះហើយបើសិនមកអ្នកទាំងអស់គ្នាដែលចង់ពង្រឹងសមត្ថភាពពាក្យប្រយោគវិជ្ជាភាសាអង់គ្លេសរៀនវគ្គសិក្សាទៅអត់ខុសម្ដងទេតែ35ដុល្លារទទួលបានទាំងសភៅរៀនមកចេះតែ35ដុល្លារឲ្យអ្នកទាំងអស់គ្នាក្នុងរយៈពេល6ខែទៅ10ខែអ្នកទាំងអស់គ្នានឹងមានមូលដ្ឋានគ្រឹះច្បាស់ទាំងស្ដាប់ទាំងសរសេរទាំងអានទាំងនិយាយតាមបាទហើយដល់មកខ្ញុំនិយាយតាមគឺដោយសារតែពេលអ្នកទាំងអស់គ្នាស្ដាប់បាទស្ដាប់ប្រយោគសំខាន់ខ្លាំងគឺអ្នកទាំងអស់គ្នាស្ដាប់ហើយស្គប់ហើយនិយាយតាមគេស្ដាប់ហើយស្គប់និយាយតាមគេអានេះចំពោះសិស្សមួយចំនួនគឺគាត់មិនធំតែស្ដាប់រំលឹកដល់ការស្ដាប់ទេរំលឹកដល់ការនិយាយតាមប្រយោគសំខាន់ខ្លាំងតាមល្បឿនរបស់ជនជាតិដើមតាមតង់របស់ជនជាតិដើមទៅទៀតបាទនេះគឺជាវិធីសាស្ត្រទាំង
ចែកទេសការចងចាំដើម្បីបង្កើនលទ្ធភាពការចងចាំដំបូងហើយនឹងវិធីសាស្ត្រក្នុងការអនុវត្តជាក់ស្ដែងទៅលើមេរៀនរបស់យើងចំពោះពលរដ្ឋមានបន្ថែមឬក៏ចម្ងល់ឲ្យផ្សេងៗអ្នកនរអគ្នានៅក្នុង TikTok អ្នកក្នុងអ្នកនរអគ្នាអាចចូលទៅក្នុង profile របស់ខ្ញុំហើយចុចលើ link Telegram ទៅអ្នកនរនឹងទទួលព័ត៌មានថ្មីៗហើយចំណែកអ្នកនៅក្នុង Facebook អាច comment ឬក៏អាចចុចតុង send message បាទសូមអរគុណ